បាទឆ្កែដំបងសូមថ្វាយស្ររអង្គម្ចាស់ព្រះយេស៊ូវដ៏ជាព្រះអង្គម្ចាស់នៃយើងអាមែនសូមតែឯសារដង្កើមប្រងបាទអរគុណលើកដង្កើមព្រះចេស្តាប្រងហើយជាពលាថ្មីសូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃនេះនៅក្រោមព្រះគុណនៃព្រះយើងជួបគ្នាទៀតហើយព្រះអាទិត្យវិលចុះវិលឡើងប្រច័នវិលចុះវិលឡើងយើងដល់ថ្ងៃជួបគ្នាទៀតមិនបើកមិនបើកបាទអរគុណព្រះជាអង្គម្ចាស់ហ្នឹងហើយថ្ងៃនេះអរគុណថ្ងៃនេះយើងបានជួបជុំបានគ្នាច្រើនបាទមានវត្តមានច្រើនបាទច្រៀងមិញឡើងក្អកកបាទគុណប្រងសម្រាប់ថ្ងៃនេះហើយក៏សូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលមានវត្តមានជារៀងរាល់សប្តាហ៍ក៏អរគុណបងប្អូនទាំងអស់គ្នាដែលបានមានវត្តមានថ្មីនៅថ្ងៃនេះបានញែកពេលវេលាដើម្បីថ្វាយបង្គំព្រះជាអង្គម្ចាស់យើងនឹងតចូលព្រះគម្ពីរសាស្តាភាគទី7បាទស្វាគមន៍សាស្តាភាគ7មួយបាទស្វាគមន៍សាស្តាភាគ7ហ្នឹងហើយបាទស្រន់ស្ដាសាស្តារៀន2ឆ្នាំហើយតន់2ឆ្នាំទៅបានភាគ7ពេលខ្ញុំចុះទៅតាមខេត្តអីក្រុមជំនុំតាមខេត្តគាត់ស្ដាប់តាម YouTube ពហិយើងហ្នឹងណែគាត់តែអូពីសាស្តាគាត់ជក់ចិត្តណាគាត់ចង់សិក្សាហ្នឹងហើយបាទប៉ុន្តែយើងអត់បានបន្តភាគទៅសាស្តា2ឆ្នាំជាងជិត3ឆ្នាំឡើយអីដូចចូល3ឆ្នាំហើយបាទ3ឆ្នាំឆ្នាំនេះ3ឆ្នាំសាស្តាទៅដល់ភាគ7បាទដូចយល់សពចឹងតោះតែមេរៀនសាស្តាយូរយូរមកចូលម្ដងក៏ល្អដែរបាទអញ្ចឹងថ្ងៃនេះយើងដល់សាស្តាភាគ7នៅចំពុកទី4ខ9ដល់ខ12ដោយមានចំណងជើងថាសសំអានចំណងជើងទាំងអស់គ្នាតោះ1 2 3ការរួបរวมគ្នាជាកម្លាំងនៃជ័យជំនះអញ្ចឹងការរួបរวมនេះជាកម្លាំងនៃជ័យជំនះតើសាស្តាបានបរិយាយយ៉ាងដូចម្ដេចអំពីសាច់រឿងមួយហ្នឹងបាទឥឡូវខ្ញុំសូមយើងអានជាមួយគ្នាបន្តិចសិននៅសាស្ត្រាចំពូកទី4ខ9ខ12បានលើកឡើងយ៉ាងដូចនេះថាមនុស្សពីរនាក់ប្រសើរជាមនុស្សតែម្នាក់ត្បិតកិច្ចការដែលអ្នកទាំងពីរធ្វើរួមគ្នារមែងបានទទួលផលច្រើនជាងប្រសិនបើម្នាក់ដួលម្នាក់ទៀតជួយលើករីឯមនុស្សដែលនៅតែម្នាក់ឯងមុខជាវេទនាពុំខានព្រោះពេលគេដួលគ្មានអ្នកណាជួយលើកទេមួយវិញទៀតបើមនុស្សពីរនាក់ដេកជាមួយគ្នានោះគេបានកក់ក្ដៅចំណែកឯមនុស្សដែលនៅតែម្នាក់ឯងវិញធ្វើមិនដាច់ឲ្យកក់ក្ដៅកើតមនុស្សម្នាក់អាចវាយមនុស្សម្នាក់ទៀតឈ្នះតែបើមានពីរនាក់ព្រួតគ្នាអ្នកនោះពុំអាចឈ្នះបានឡើយពួរដែលវិញដោយខ្សែ3សរសៃមិនងាយដាច់ទេអាមែនសូមអធិដ្ឋានជាមួយនឹងខ្ញុំសរសើរដំកើងទ្រង់ព្រះអង្គម្ចាស់ដោយជាព្រះហើយយើងខ្ញុំពិតជាអរព្រះគុណព្រះអង្គនៅពេលវេលាដ៏ប្រសើរនេះដែលយើងខ្ញុំជាក្រុមជំនុំជាពេញបរិកម្ពុជាបានចូលដំណាក់របស់ព្រះអង្គម្ចាស់នៅពេលវេលានេះថ្វាយបង្គំព្រះអង្គលើកដំកើងជាស្ដារទ្រង់និងទទួលព្រះបន្ទូលទ្រង់នៅពេលវេលាព្រឹកនេះសូមអំណាចជាស្ដាររបស់ព្រះវិញ្ញាណបានបង្ហាញយើងខ្ញុំបានយល់ពីមាគ៌ាដ៏ត្រឹមត្រូវដែលយើងខ្ញុំត្រូវប្រតិបត្តិនិងដើរតាមមាគ៌ារបស់ទ្រង់នៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអរគុណព្រះអង្គអរគុណព្រះអង្គបាទយើងបានសិក្សាអំពីព្រះគម្ពីរសាស្តានៅភាគទី6យើងនិយាយពីអីបងប្អូននេះនៅចង់ចាំទេសាស្តាភាគ6យើងនិយាយអំពីសេចក្តីទុក្ខវេទនារបស់មនុស្សសេចក្តីទុក្ខវេទនាកើតឡើងនៃពួកអីគេកើតឡើងអំពីតែខ្លួនឯងក្នុងព្រះគម្ពីរសាស្តានៅក្នុងចំពុក4នឹងដដែលដែលយើងបានរៀននៅភាគ6បានថាហេតុអីបានវេទនាមកពីអីគេមិនចេះស្កប់ស្កល់បាទហេតុអីក៏វេទនាដែលព្រោះអ្នកដតីធ្វើឲ្យយើងវេទនាហ្នឹងហើយនេះជាអ្វីយើងធ្លាប់រៀនពីភាគ6តោះឥឡូវយើងចេញពីរឿងវេទនាបាទឥឡូវយើងមកដល់រឿងថ្មីរបស់យើងមកតាក់ទងជាមួយនឹងការឈ្នះដោយការរួមគ្នាតែមួយរបៀបម៉េចបាទជ័យជំនះរបៀបម៉េចដែលសាស្តាបានបញ្យល់យើងកន្លែងនេះអញ្ចឹងនៅរបស់កាពីនេះតើអ្វីទៅជាឥទ្ធិពលនៃការរួមគ្នាជាក្រុមសាស្តាបានលើកឡើងអំពីឥទ្ធិពលមួយនេះគាត់ឲ្យវិភាគមើលគាត់នាំយើងគិតណាហ្នឹងហើយតោះនិយាយតាមខ្ញុំតោះសាស្តានាំខ្ញុំគិតរឿងអីគេរឿងការរួបរួមបាទរឿងការរួមគ្នាតែមួយរួបរួមតែមួយតើមានឥទ្ធិពលយ៉ាងដូចម្ដេចបាទឥឡូវយើងទៅពិភាក្សាយើងទៅជែកវែកញែកជាមួយគ្នាមិនមែនខ្ញុំអធិប្បាយណាគឺយើងចាប់ដើមវែកញែកនិងពិចារណាមួយនេះចង់និយាយគ្នាវែកញែកពិចារណាតោះនិយាយខាងនេះវែកញែកខាងនេះពិចារណាតោះបាទយើងពិចារណាយើងវែកញែកដើម្បីស្វែងរកស្ដីពិតដែលព្រះម្ចាស់ចង់បង្ហាញឲ្យយើងអាមែនបាទតោះអញ្ចឹងកុំគិតថាអធិប្បាយណាគិតទាំងអស់គ្នាទៅទាំងអស់គ្នាតើអ្វីដែលសាស្តាលើកឡើងហ្នឹងគួរតែប្រតិបត្តិតាមរបៀបម៉េចនៅចំណុចទី1នៅខ9ដល់ខ10សាស្តាលើកឡើងថាការរួមគ្នាជាក្រុមធ្វើឲ្យការងារទទួលបានលទ្ធផលល្អហ្នឹងហើយគាត់ថាការងារជាក្រុម ធ្វើឲ្យយើងទទួលបានលទ្ធផលល្អនៅក្នុងយើងអានដល់ទៀតនៅខ9នៅខ10នៃចំពុក4ថាមនុស្សពីរនាក់ប្រសើរជាងមនុស្សតែម្នាក់ត្បិតកិច្ចការដែលអ្នកទាំងពីរធ្វើរួមគ្នារមែងបានទទួលផលច្រើនជាងប្រសិនបើម្នាក់ដួលម្នាក់ទៀតជួយលើករីឯមនុស្សដែលនៅតែម្នាក់ឯងមុខជីវិតនីពុំខានព្រោះពេលគេដួលគ្មានណាជួយលើកគេទេវេទនាណាស់ណែណាបាទដល់លឺបទកាពីហ្នឹងមានអារម្មណ៍មិនដែរបាទអ្នក single ចង់បានដៃគូអត់បាទវាច្រើនឲ្យតែអ្នក single អ្នកដែលគេមានដៃគូគេឌឺអ្នក single គេយកកាពីហ្នឹងឯងណាគេយកកាពីហ្នឹងយកមកឌឺអ្នក single ណែគេយកមកឌឺអ្នក single ណាគេថាពីរអ្នកភាសាជាម្នាក់ណែបាទ OK ដូច្នេះឥឡូវយើងមើលជាមួយគ្នាតើអ្វីដែលសាស្តាចង់និយាយថាឌឺអ្នក single មែនសាស្តាឌឺអ្នក single មែនអាមកមិនឌឺអ្នក single ទេតែយើងនេះចេះតែទាញទៅណា OK ហ្នឹងហើយតោះគាត់និយាយពីអីគេតោះទៅជាមួយគ្នាសាស្តាបានមើលឃើញនៅគុណប្រយោជន៍នៃការរួបរួមថាហ្នឹងហើយគាត់មើលឃើញគុណប្រយោជន៍វាមិនចំណុចទី1ថាមនុស្សចាប់ពី2នាក់ឡើងទៅដែលរួមចិត្តគ្នាធ្វើការនាំឲ្យលទ្ធផលបានជោគជ័យច្រើនមនុស្សចាប់ពី2នាក់ឡើងទៅរួមនេះធ្វើការនោះនឹងបានជោគជ័យច្រើនហេតុអីព្រោះតែមនុស្សម្នាក់ម្នាក់មានលក្ខណៈពិសេសដែលព្រះជាម្ចាស់បើកមកខុសៗគ្នាមែនទេយើងម្នាក់ម្នាក់មានគំនិតមានខួរក្បាលមានការពិចារណាមានលក្ខណៈពិសេសខុសៗគ្នាយើងមើលបានមួយជ្រុងបងប្អូនផ្សេងទៀតមើលបានមួយជ្រុងយើងក្នុងយើងតែម្នាក់យើងអាចមើលឃើញគ្រប់ជ្រុងបានអត់អត់ទេណាមើលឃើញជ្រុងខុសៗគ្នាណាហ្នឹងហើយមើលឃើញតំបន់ខុសៗគ្នាតើមានលក្ខណៈរបៀបម៉េចដើម្បីយើងផ្គុំគ្នាដើម្បីចេញអីគេចេញជាលទ្ធផលមួយបានអាមែនបាទអញ្ចឹងមានន័យថាយើងត្រូវទទួលស្គាល់ខួរក្បាលឬក៏គំនិតនៃក្រុមរបស់យើងនៃក្រុមជំនុំរបស់យើងនៃសមាជិកម្នាក់ម្នាក់មានន័យថាសមាជិកម្នាក់ម្នាក់នៅក្នុងក្រុមជំនុំនេះការគិតរបស់បងប្អូនគំនិតរបស់បងប្អូនណាការផ្ដល់យោបល់បងប្អូនមានប្រយោជន៍មានតម្លៃអាមែនបាទដូច្នេះអ្វីដែលយើងរៀនស្ដាប់ពីគ្នាទៅវិញទៅមកគឺជាមនុស្សឆ្លាតបាទបងថាមនុស្សឆ្លាតណាចេះទទួលគំនិតរបស់អ្នកដទៃបាទមនុស្សឆ្លាតណាចេះវិភាគគំនិតរបស់អ្នកដទៃអ្នកដែលឆ្លាតណាចេះឲ្យតម្លៃអ្នកដទៃដែលនៅជុំវិញខ្លួនសូម្បីតែកុមារហ្នឹងហើយកុមារគាត់មានខួរក្បាលមួយហ៎បាទអាចជារឿងខ្លះយើងអត់បានគិតដល់ដូចគាត់ទេណាគាត់អង្ការគាត់គិតអាកំណត់មួយដែលយើងគិតស្មានអត់ដល់ទៀតណាឥឡូវឧទាហរណ៍ចាបាទម្លាញ់ខ្ញុំបាទឧទាហរណ៍ស្ដែងហ្មងកូនហ្មងគាត់សាណាគាត់បានម្លឹកឪពុកផងគាត់នៅពាក្យសម្ដីមួយពាក្យថាម៉េចបាទបាទឯងអារៈ7ហើយហេតុអីគាត់និយាយពាក្យអញ្ចឹងគាត់ចេះពិចារណាគាត់ចាប់ដើមលើកទឹកចិត្តឪពុកគាត់ថាប្រឯងឥឡូវអារៈ7ហើយណាចាប់ដើមដើរតាមព្រះវិញណែគាត់ចង់ប្រាប់ប៉ាគាត់ថាតោះប៉ាទៅវិហារដកអារៈចេញដើរតាមបហាតីព្រះឃើញគាត់ទៅអាយុប៉ុណ្ណឹងតែគាត់អាចនិយាយនឹងបានតើគំនិតនេះគូទទួលយកបានទេមានតម្លៃទេក្មេងៗជាច្រើនឆ្លាតក្មេងៗជាច្រើនឆ្លាតដែលយើងគិតអត់ដល់ដូចគាត់ទេពេលខ្លះយើងវិភាគអត់ដល់ដូចគាត់ទេគាត់ទៅអាយុ3ឆ្នាំ4ឆ្នាំ5ឆ្នាំតែពាក្យសម្ដីមួយមួយម៉ាត់មួយម៉ាត់មកបើលោកគ្រូបងប្អូនអរគ្នាបានយកគិតនឹងរៀនបានអ្វីដែលវិសេសអាហ្នឹងពីកុមារតទូចផងចុះទម្រាំតែបងប្អូនយើងនៅក្នុងក្រុមជំនុំនេះគ្នាជាងនឹងសមាជិករបស់យើងជាផ្លូវការ53នាក់តើមានកំណត់ប៉ុន្មាន53កំណត់បាទ53កំណត់53កំណត់មានអំណាចជាងកំណត់មួយបាទមានអត្តពលជាងកំណត់មួយដូច្នេះបានកន្លែងនេះសាស្តាមលើកឡើងថាមនុស្សចាប់ពី2នាក់ឡើងទៅធ្វើការជាមួយគ្នាគិតជាមួយគ្នាឲ្យយោបល់គ្នាដើរជាមួយគ្នាវាជោគជ័យប្រសាបើសិនជាឥឡូវទីហោទីនេះបើសិនជាខ្ញុំប្រើកំណត់ខ្ញុំម្នាក់ឯងខ្ញុំដឹកនាំម្នាក់ឯងខ្ញុំគិតម្នាក់ឯងហើយបងប្អូនទាំងអស់គ្នាទីនេះធ្វើទៅតាមខ្ញុំរហូតទៅហ្នឹងហើយតែសួរថាភាពរីកចម្រើននឹងអាចកើតមានឡើងអត់អត់ទេអត់ទេអត់មានថ្ងៃហ្នឹងទេអត់មានថ្ងៃហ្នឹងទេអត់មានរឿងអញ្ចឹងកើតឡើងទេណាតែដោយសារបងប្អូនអរគ្នាបានផ្ដល់យោបល់គ្នាបងប្អូនអរគ្នាបានឲ្យគំនិតគ្នាតស៊ូជាមួយគ្នាចាប់ផ្ដើមពីគ្នា7 8នាក់យើងចាប់ដើមតស៊ូឲ្យគំនិតនេះទៅវិញទៅមកហើយរហូតដើរដល់ថ្ងៃនេះគឺដោយសារតែគំនិតនៃការចូលរួមរបស់បងប្អូនអរគ្នាជាចំណែកអាមែនដូច្នេះហើយអ្នកបងប្អូនទីស្រឡាញ់យើងនឹងគ្រួសារនេះក្នុងក្រុមជំនុំនេះសូមឲ្យតម្លៃខួរក្បាលគ្នាទៅវិញទៅមកចេះសួរគ្នាក្នុងពន្ធកិច្ចកុមារចេះពិភាក្សាគ្នាក្នុងពន្ធកិច្ចបរិសុទ្ធស្ត្រីពិភាក្សាគ្នាក្នុងពន្ធកិច្ចយុវជនយើងពិភាក្សាគ្នាទៅកុំចាំអីគ្រូកងវិលនាំពិភាក្សាអាមែនបាទបើគ្រូកងវិលនាំពិភាក្សារឿងធំហើយ។ ហេតុអីក៏រឿងធំនៅពេលនោះបងប្អូនថាកំណត់គ្រូបង្រៀនល្អជាងបដ ாய் អ្នកខ្លះនៅពេលត្រង់ប្រជុំគ្រូបង្រៀនចូលប្រជុំលែងនិយាយចេញហ្មងលោកគ្រូថាម៉េចទៅតាមគ្រូទាំងអស់មែនទេបាត់អតិពលខ្លួនខ្លួនឯងបាត់កំណត់ខ្លួនឯងកប់ខ្លួនឯងចោលដូច្នេះខ្ញុំលើកទឹកចិត្តថាចូលក្រោកឈរឡើងនៅក្នុងក្រុមស្កោសិកាក្រុមផ្នែកមួយមួយងើបឡើងនាំគ្នាប្រជុំនាំគ្នាពិភាក្សានាំគ្នាជជែកដេញដោលគ្នាអំពីអ្វីដែលត្រូវធ្វើក្នុងព័ន្ធកិច្ចបម្រើប្រជាម្ចាស់មិនចាំបាច់ខ្ញុំនាំនិយាយទេមិនចាំបាច់ខ្ញុំនាំគិតទេបាទហ្នឹងហើយបើហៅខ្ញុំចូលទៅអធិដ្ឋានលើកទឹកចិត្តខ្ញុំប្រាប់ខ្ញុំដើម្បីចង់ធ្វើនេះហើយឲ្យខ្ញុំអធិដ្ឋានហើយឲ្យខ្ញុំឲ្យកំណត់ពីក្រោយអានឹងល្អជាជាងខ្ញុំនាំមុខមែនទេគ្រូបងប្អូនអរគ្នាអាចទទួលយកបានអត់ទទួលបានតែដៃមួយបាទកន្លែងហ្នឹងអញ្ចឹងរៀនឲ្យកំណត់ឲ្យយោបល់ហើយគោរពតម្លៃគ្នាទៅវិញទៅមកនេះឯងគឺជាអ្វីដែលសាស្ត្រាមិនលើកឡើងអញ្ចឹងនៅក្នុងក្រុមការងារប្រសិនបើមាននរណាម្នាក់ដួលចុះដោយព្រោះវិបត្តិអ្វីមួយនោះនឹងមានម្នាក់ទៀតជួយលើកគាត់វិញឡើងវិញម្ដងទៀតអញ្ចឹងមានថាការងារធ្វើការងារជាក្រុមគឺចាប់ផ្ដើមចេះជ្រោងគ្នាចេះជួយគ្នាចេះមើលគ្នាបាទឥឡូវឧទាហរណ៍បើសិនជាយើងនៅម្នាក់ឯងយើងអត់មានចូលក្រុមណាមួយមិនចូលក្រុមយុវជនមិនចូលក្រុមបរិសុទ្ធស្ត្រីមិនចូលក្រុមផ្នែកណាមួយក្រុមកោសិកានៅពេលដែលយើងបញ្ហាអ្នកណាដឹងមានអ្នកដឹងអត់អត់ពេលបងប្អូនឈឺមានអ្នកណាដឹងមានបងប្អូនលំបាកមានអ្នកណាដឹងឃើញទេអញ្ចឹងបងប្អូនលំបាកម្នាក់ឯងបងប្អូនទុកព្រួយម្នាក់ឯងបងប្អូនបាក់ទឹកចិត្តម្នាក់ឯងតើអ្នកណានឹងលើកបងប្អូនឡើងហេតុនេះហើយបានជាក្រុមជំនុំត្រូវការរកគ្នារត់រកគ្នាយល់អត់គ្នារត់រកគ្នាបាទទៅរកគ្នាបាទនៅក្នុងក្រុមរបស់យើងយើងទុកចិត្តណានិយាយរឿងក្នុងចិត្តទៅបាទនិយាយប្រាប់ទៅបើខឹងប្តីទៅរើស្រីស្រីគ្នាយើងនិយាយដើមប្តីយើងទៅត្រូវហ៎និយាយបានហ៎និយាយបានប្តីត្រូវឲ្យពុននិយាយដើមយើងបើគាត់មិនបាននិយាយដើមយើងទេគាត់នឹងមិនធូរធុងទេគាត់នឹងមិនបានជាទេអាមែនយល់ព្រមអត់ប្តីបាទយល់ព្រមទៅឲ្យប្រពន្ធយើងនិយាយដើមយើងទៅតែមិនមែនដើរនិយាយបកោប្រកាសប្រាប់មនុស្សគ្រប់គ្នាទេទៅរើសមាជិកក្នុងក្រុមកោសិកាយើងនិងក្រុមយើងដែលទុកចិត្តឲ្យប្រាប់ពួកគាត់ឲ្យគាត់លឺឲ្យគាត់ដឹងមានទុកសោកយើងដឹងទុកលំបាកយើងណាអូអន់ចិត្តប្តីនេះនិយាយពាក្យហ្នឹងពិបាកអាដេកមិនលក់បក់មិនលហើយសោះហ្នឹងហើយនៅពេលដែលអ្នកដែលលឺហើយនោះតើយកគ្នាអ្នកដែលលឺហើយរក្សាកំបាំងគេផងហើយរក្សាកំបាំងឲ្យគេផងណាហ្នឹងហើយកុំទំលាយណាសូមឲ្យតម្លៃអ្នកដែលប្រាប់យើងដើម្បីជួយគាត់អញ្ចឹងការព្យាបាលបងប្អូនពេលខ្លះមិនចាំបាច់ពយល់ប្រាប់គាត់ស្អីទេថនតែស្ដាប់ហ្នឹងក៏គាត់ជាដែរក៏គាត់អាចនឹងជាសះស្បើយចង់ 70% ហើយថនតែមានអ្នកស្ដាប់គាត់ស្ដាប់រឿងក្នុងចិត្តដាក់រឿងលំបាកនឹងឯងដូច្នេះសូមរៀនធ្វើជាអ្នកស្ដាប់និងជួយគ្នាទៅវិញទៅមកណាយកគ្នាធ្វើជាអ្នកស្ដាប់ដ៏ល្អបាទណាស្ដាប់ដ៏ល្អមានន័យថាស្ដាប់យកចិត្តទុកដាក់ស្ដាប់ដែលឲ្យតម្លៃហើយទុករក្សាអាចកំបាំងឲ្យគ្នាណាហ្នឹងហើយហើយអ្នកនិយាយទៀតសោតនិយាយរើសមនុស្សផងកុំចេះតែដើរនិយាយបាទនិយាយពីគឺយើងមើលរឿងនឹងបងប្អូនយើងនឹងទៅកុំទៅខាងក្រៅនឹងបងប្អូនយើងទៅណាបងប្អូនដែលលើពាក្យក្អែកមួយជាក្អែក10ហ៎ដល់ក្អែកមួយជាក្អែក10ហ្នឹងហើយដូច្នេះយើងរើសនៅក្នុងសមាជិកក្រុមជំនុំយើងនេះរើសអ្នកណាយើងទុកចិត្តយើងនិយាយមួយគាត់ទៅណាហើយកុំទៅនិយាយប្រាប់អ្នកខាងក្រៅសូមឲ្យការនេះជាសម្ងាត់ដើម្បីជួយព្យាបាលអាមែនបើបងប្អូនមិននិយាយបងប្អូននៅស្ងៀមបងប្អូននឹងកើតជំងឺបាក់ទឹកចិត្តកើតជំងឺអីគេ stress បាក់ទឹកចិត្តជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តបង្កើតតាមជាគេជំងឺលើឈាមជំងឺគេជំងឺកាំងសរសៃឈាមបេះដូងជំងឺអីមកអស់ហើយបាទហើយដល់ទៅពេទ្យមើលមិនឃើញសោះចឹងខ្ញុំអត់ឈឺអីទេហើយពេទ្យថាក៏អត់ឈឺអីដែរអត់មានឈឺអីទេចុះមិនចេះតែវិលមុខមិនចេះតែខ្យល់ណាមិនចេះតែបែកញើសលហាមណាមិនចេះតែតឹងទ្រូងម៉ែដោយសារគេវិបត្តិផ្លូវចិត្តសោះនេះដូច្នេះសូមបងប្អូននិយាយទៅប្រុសរើប្រុសគ្នាយើងនិយាយអាមែននិយាយដើមប្រពន្ធបើប្រពន្ធធ្វើឲ្យបាក់ចិត្តនិយាយដើមប្រពន្ធទៅប្រពន្ធយល់ព្រមអត់បាទឲ្យនិយាយទៅបាទនិយាយមកឆ្អែតណាតែដូចនិយាយគ្នាដូចគ្នារើសអ្នកដែលយើងត្រូវនិយាយណាហើយនិយាយចោលឲ្យទ្រូនេះឯងដូច្នេះបាននឹងព្រះគម្ពីរថាបើមានគ្នាយើងដួលនឹងមានអ្នកលើកឡើងបើយើងនៅតែឯងតែដួលវានឹងប្រឈមមុខភាពបរាជ័យនេះឯងគឺជាលក្ខណៈសម្បត្តិនៃការធ្វើការជាក្រុមចំណុចទី3ដែលសាស្តាគាត់ពិភាក្សាឲ្យយើងនោះគាត់ថាតែសម្រាប់បុគ្គលណាដែលធ្វើការងារតែម្នាក់ឯងគ្មានក្រុមការងារគ្មានមិត្តភាពគ្មានអ្នកជួយប្រឹក្សាយោបល់គ្មានអ្នកជួយការពារនៅពេលដែលគាត់ប្រឈមមុខចំពោះបញ្ហាគាត់នឹងប្រឈមមុខជាមួយបរាជ័យធំដួលក្រែងហ្មងគ្មានថ្ងៃងើបរួចបាទយូរមកងើបរួចឬក៏ពិបាកនឹងងើបផងនេះឯងដូច្នេះការមានធ្វើការងារជាក្រុមការរួមនេះជាគ្រួសារ ការរួមគ្នាជាបងប្អូននេះសំខាន់ណាស់អាមែនខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាចាប់ផ្ដើមពិចារណាពីរឿងនេះសម្រាប់ជីវិតរបស់យើងណានេះឯងគឺជាអ្វីសាស្តាឲ្យយើងវិភាគនៅក្នុងក្រុមជំនុំវិញយើងពិភាក្សាគ្នាបន្តិចនៅក្នុងព្រះគម្ពីរកិច្ចការជំពូកទី2ខ42ដល់47អំពីចលនាក្រុមជំនុំនិងភាពលូតលាស់របស់ក្រុមជំនុំដែលព្រះគម្ពីរនេះបានលើកឡើងបាទអំពីការរួបរួមនៅក្នុងព្រះគម្ពីរកិច្ចការជំពូក2ខ42 47ឡើងថាសិស្សទាំងនោះព្យាយាមស្ដាប់សេចក្តីបង្រៀនរបស់ក្រុមសាវករួមរស់គ្នាជាបងប្អូនធ្វើពិធីកាច់នំប៉័ងនិងព្យាយាមអធិដ្ឋានមនុស្សម្នាកោតស្ងប់ស្ងាញ់គ្រប់គ្នាត្បិតក្រុមសាវកបានសម្ដែងឫទ្ធីបដិហានិងធ្វើទីសម្គាល់ផ្សេងៗជាច្រើនអស់អ្នកដែលបានជឿលើព្រះអង្គម្ចាស់នឹងមានចិត្តគំនិតតែមួយហើយយករបស់របរដែលខ្លួនមានមកដាក់រួមគ្នាទាំងអស់គេលក់ទ្រព្យសម្បត្តិនិងអ្វីៗជារបស់ខ្លួនយកប្រាក់មកចែកគ្នាតាមសេចក្តីត្រូវការរបស់ពួកគេម្នាក់ៗជារៀងរាល់ថ្ងៃគេរួមចិត្តគំនិតគ្នាព្យាយាមចូលក្នុងព្រះវិហារធ្វើវិធីកាច់នំប៉័ងទៅតាមផ្ទះព្រមទាំងបរិភោគអាហារជាមួយគ្នាយ៉ាងសប្បាយរីករាយនិងដោយចិត្តស្មោះសរផងគេនាំគ្នាសរសើរដំកើងព្រះជាម្ចាស់ហើយប្រជាជនទាំងមូលគោរពកោរាប់អានពួកគេទាំងអស់គ្នាព្រះអង្គម្ចាស់បន្ថែមចំនួនអ្នកដែលព្រះអង្គបានសង្គ្រោះមកក្នុងក្រុមរបស់គេជារៀងរាល់ថ្ងៃអាមែននេះជាចលនានៃក្រុមជំនុំដំបូងបាទបានកើតឡើងនៅក្នុងព្រះគម្ពីរកិច្ចការបាទតើក្រុមជំនុំដំបូងគេធ្វើរឿងអីខ្លះហើយតើកិច្ចការងាររបស់ក្រុមជំនុំយ៉ាងដូចម្តេចដែរបងប្អូនទីស្រឡាញ់ហើយយើងតែនិយាយគ្នាអស់ជាង2ឆ្នាំហើយថាចង់ឃើញក្រុមជំនុំ100នាក់បាទយើងនិយាយដដែល2 3ឆ្នាំហ្នឹងមែនទេបាទរួយមាត់នៅបាទរួយមាត់ទេបាក់ទឹកចិត្តទេបាទបន្តនិយាយទៀតបាទនិយាយទៀតបាទហ្នឹងហើយយើងនឹងបន្តនិយាយបន្តអធិដ្ឋានបន្តរក្សាទស្សនវិស័យយើងថាឲ្យបាន100នាក់ពេលបាន100នាក់ហើយចាំយើងគិតទៀតយក200នាក់ហ្នឹងហើយយក300នាក់បាទរហូតដូច្នេះនេះឥឡូវតើយើងធ្វើវាម៉េចនៅក្នុងព្រះគម្ពីរកិច្ចការធ្វើជាគំរូភាពឲ្យយើងលទ្ធផលដ៏អស្ចារ្យនៃការរួមគ្នាធ្វើកិច្ចការងារជាក្រុមក្នុងក្រុមជំនុំណែធ្វើម៉េចនៅក្នុងតាមរយៈកិច្ចការនៅព្រះគម្ពីរកិច្ចការនេះបានលើកឡើងថាសមាជិកក្រុមជំនុំទទួលស្ដីបង្រៀនពីណាគេពីគ្រូអញ្ចឹងនៅទីនេះយើងមានគ្រូយើងមានអ្នកដឹកនាំហើយបងប្អូនក៏បានទទួលស្ដីបង្រៀននៅអ្វីដែលយើងដែលខ្ញុំជាអ្នកដឹកនាំព្យាយាមអស់ពីលទ្ធភាពក្នុងការប្រមូលអស់គ្រប់ទាំងព្រះបន្ទូលក្នុងការស្វែងយល់អំពីគោលលទ្ធិអំពីគោលជំនឿនិងមូលដ្ឋានជំនឿនៅលើព្រះគម្ពីរដើម្បីយកមកវែកញែកនិងបង្ហាញដល់បងប្អូនទាំងអស់គ្នាបាទនេះឯងគឺជាអ្វីមួយដែលខ្ញុំបានធ្វើបាទខ្ញុំធ្វើរឿងហ្នឹងហើយបាទចុះអីទៀតអីយើងត្រូវធ្វើក្រុមជំនុំទៅធ្វើអីទៀតគេសមាជិកក្រុមជំនុំរួមរស់ជាបងប្អូនបាទអញ្ចឹងកតាបកិច្ចយើងជាក្រុមជំនុំត្រូវធ្វើម៉េចយើងទទួលព្រះបន្ទូលហើយធ្វើម៉េចដែររួមរស់ជាបងប្អូនបាទយកគ្នាបងប្អូនបាទបែរតាមបែរវិញថាអ្នកជាបងប្អូនខ្ញុំបាទបងប្អូនខ្ញុំបាទបងប្អូនខ្ញុំណាយើងទាំងអស់នេះជាបងប្អូនគ្នាបងប្អូននេះគឺជាមូលដ្ឋានបាទជាមូលដ្ឋានដ៏សំខាន់ណាស់បងបើយើងជាអ្នកដតីយើងអត់គិតពីគ្នាទេបើយើងជាអ្នកដតីយើងអត់អាចខ្វល់ពីគ្នាទេតែដោយសារយើងជាបងប្អូនយើងត្រូវតែគិតពីគ្នាយើងចេះជួយគ្នាយើងចេះយកអាសាគ្នាអានេះជាមូលដ្ឋាននេះបើយើងអត់ព្រមទទួលស្គាល់នេះជាបងប្អូនខ្ញុំទេនេះជាបងប្អូនខ្ញុំទេអ្នករាល់គ្នានឹងរស់នៅឯកោហើយរាល់គ្នាមិនបានលូតលាស់ទេបាទអានេះជាមូលដ្ឋានមួយទី3សមាជិកក្រុមជំនុំរឹងមាំក្នុងជំនឿនៃការទុកចិត្តព្រះគ្រីស្ទទី1ទុកចិត្តព្រះគ្រីស្ទដូច្នេះគេធ្វើកម្មវិធីគេកាច់នំប៉័ងបាទឬពិធីលៀងព្រះអង្គម្ចាស់ហ្នឹងឯងគេទុកចិត្តព្រះអង្គប្រកាសដោយជំនឿដូចយើងធ្វើរាល់សប្តាហ៍និងបង្កើតទំនាក់ទំនងស្និទ្ធស្នាលទៅកាន់ព្រះគ្រីស្ទតាមយាយគេអធិដ្ឋានឃើញទេអញ្ចឹងក្រុមជំនុំរក្សាជំនឿមុតមមមួយព្រះជាអង្គម្ចាស់ទុកចិត្តព្រះគ្រីស្ទហើយទំនាក់ទំនងមួយព្រះគ្រីស្ទដល់យ៉ាងគ្នាដាក់នេះដាក់ដៃលើទ្រូងខ្ញុំទុកចិត្តព្រះគ្រីស្ទដៃម្ខាងលក់រុញទៅលើខ្ញុំទំនាក់ទំនងព្រះគ្រីស្ទតាមយាយគេអធិដ្ឋានបាទអរលោកបងទីស្រឡាញ់ហើយបើបងប្អូនខ្ជិលអធិដ្ឋានបងប្អូននឹងខ្សោយទំនាក់ទំនងតើបងប្អូនខ្សោយទំនាក់ទំនងហើយខ្ញុំមិនអាចជួយបងប្អូនបានទេខ្ញុំគ្មានអ្វីបើខ្ញុំប្រឹងដើម្បីរកព្រះបន្ទូលដើម្បីនឹងចែករំលែកបងប្អូនដើម្បីបង្ហាញផ្លូវបងប្អូនតែបើបងប្អូនមិនព្រមអធិដ្ឋានមិនព្រមនៅមួយព្រះយេស៊ូវបងប្អូននឹងមិនបានលូតលាស់មិនបានកក់ក្ដៅជាមួយព្រះជាអម្ចាស់ទេសូមអធិដ្ឋានសូមនិយាយទៅកាន់ព្រះអង្គសូមទៅជែកមួយព្រះអង្គសូមពិភាក្សាមួយព្រះអង្គណាហ្នឹងហើយអាមែននៅពេលដែលខ្ញុំជិះឡានតាមផ្លូវជាមួយនឹងបងមនគាត់តែងតែពេលជិះគាត់និយាយគាត់លឺខ្ញុំនិយាយថា Jesus Jesus ខ្ញុំចេះតែឆ្លើយមក Jesus Jesus ហើយគាត់ថ្ងៃមួយគាត់សួរខ្ញុំ ឯងតិចតិច Jesus តិចតិច Jesus រហូតហ្នឹងមិនហើយខ្ញុំរាល់ថ្ងៃទៅបែបហ្នឹងហ្នឹងហើយប្រពន្ធខ្ញុំនៅហ្នឹងនៅឯក៏ដឹងខ្ញុំដែរតែប្រហែលនាទីមក Jesus ប្រហែលនាទី Jesus ព្រោះអីខ្ញុំបានអធិដ្ឋានជាមួយព្រះអង្គគ្រប់ពេលខ្ញុំពិចារណាជាមួយព្រះអង្គគ្រប់ពេលខ្ញុំនិយាយជាមួយព្រះអង្គរហូតណាពេលខ្លះខ្ញុំនិយាយរឿងពិបាកចិត្តខ្ញុំកាន់ព្រះអង្គណានិយាយរឿងក្រុមជំនុំកាន់ព្រះអង្គកាន់នឹកឃើញពីអ្នកណានិយាយមួយព្រះអង្គពីរឿងអ្នកហ្នឹងនិយាយដើមអ្នកហ្នឹងហ្នឹងហើយពេលខ្ញុំនឹកឃើញអត់ខ្ញុំនឹកឃើញគ្រូវីអញ្ចឹងខ្ញុំនិយាយដើមគ្រូវីប្រាប់ព្រះពេលខ្ញុំនឹកឃើញយ៉ាងណាខ្ញុំចេះតែនិយាយកាន់ព្រះអង្គអញ្ចឹងណានិយាយមួយព្រះអង្គពេលខ្ញុំពិចារណាឃើញកំហុសខ្លួនឯងពេលខ្ញុំឃើញកំហុសខ្លួនឯងខ្ញុំធ្វើការងារអីខុសមួយក្នុងកិច្ចការបម្រើព្រះឬក្នុងកិច្ចការរស់នៅក្នុងគ្រួសារអីខ្ញុំនឹកឃើញអីខ្ញុំសុំទោសព្រះអង្គទៅហ្នឹងហើយដូច្នេះពាក្យ Jesus ព្រះយេស៊ូវណាលេចឡើងមករហូតហ្នឹងហើយលេចឡើងមកក្នុងមាត់ខ្ញុំរហូតហ្នឹងហើយហ្នឹងហើយហ្នឹងហើយចឹងដោយសារអីគេខ្ញុំបានចំណាយពេលមួយព្រះអង្គជជែកមួយព្រះអង្គបាទទំនាក់ទំនងមួយព្រះអង្គគ្រប់ពេលវេលាដូច្នេះដោយសារអីដោយសារខ្ញុំដឹងថាខ្ញុំមានកម្លាំងគ្រប់គ្រាន់ដើម្បីទប់ទល់រឿងគីច្រើនទេមិនបីមិនអាចដោះស្រាយបញ្ហាជាច្រើនបានទេមានតែព្រះគ្រីស្ទតែប៉ុណ្ណោះអាចដោះស្រាយហើយធ្វើឲ្យជីវិតខ្ញុំមានសេរីភាពអាមែនបាទអញ្ចឹងយកខួរក្បាលចេញអំពីបញ្ហាយកខួរក្បាលយើងចេញអំពីទុក្ខលំបាកតែយកខួរក្បាលយើងមកភ្ជាប់ជាមួយនឹងព្រះយេស៊ូអាមែនបាទនេះឯងដូច្នេះបាននិយាយថាបើទោះបីខ្ញុំរកមេរៀនល្អប៉ុណ្ណាក៏ដោយមកជូនបងប្អូនទាំងអស់គ្នារាល់សប្តាហ៍តែបើបងប្អូនមិនប្រើទំនាក់ទំនងបងប្អូនជាមួយព្រះជាម្ចាស់យេស៊ូទេបងប្អូននៅតែមិនលូតលាស់មូលដ្ឋានភាពលូតលាស់បងប្អូនគឺទំនាក់ទំនងជាមួយព្រះគ្រីស្ទអាមែនបើបងប្អូនមិនមានមួយព្រះគ្រីស្ទតែបងប្អូនលូតលាស់យ៉ាងដូចម្ដេចដឹងរើផ្លូវណាទេដឹងរុញតាមណាទេបាទដឹងអូសតាមណាទេបើយើងមិនអធិដ្ឋានយើងមិននៅមួយព្រះអង្គណាហើយពេលបងប្អូននៅមួយព្រះជាម្ចាស់បងប្អូនទទួលការអស្ចារ្យទទួលបានចម្លើយទទួលបានឫទ្ធានុភាពទទួលបានព្រះពរទទួលបានការប្រោសឲ្យជាទទួលបានភាពចម្រុំចម្រើនទទួលបានសេចក្តីសុខសាន្តនិងសុភមង្គលអាមែនបាទសូមតែដៃសាទរការព្រះយេស៊ូវអាមែនសាទរការព្រះអង្គទី4ព្រះជាម្ចាស់ធ្វើការអស្ចារ្យតាមរយៈក្រុមជំនុំនៅពេលដែលក្រុមជំនុំទំនាក់ទំនងមួយព្រះជាម្ចាស់ការអស្ចារ្យកើតឡើងបាទការអស្ចារ្យកើតឡើងក្រុមជំនុំចាប់ដើមចេះប្រុសជំងឺក្រុមជំនុំចាប់ផ្ដើមគេដេញអរិយក្រុមជំនុំចាប់ផ្ដើមប្រកាសដំណឹងល្អក្រុមជំនុំចាប់ផ្ដើមទទួលព្រះពរសពបែបយ៉ាងទាំងអស់ក្រុមជំនុំចាប់ផ្ដើមប្រកាសដំណឹងល្អនេះការអស្ចារ្យកើតឡើងនៅពេលបងប្អូនទំនាក់ទំនងមួយព្រះជាម្ចាស់ការអស្ចារ្យនឹងកើតឡើងក្រុមជំនុំដំបូងគឺបែបហ្នឹងឯងបាទដោយការគេស្រឡាញ់ព្រះអង្គគេទុកចិត្តព្រះអង្គហើយគេទំនាក់ទំនងមួយព្រះជាម្ចាស់គ្រប់ពេលវេលាគេបានទទួលព្រះពរគេបានទទួលការអស្ចារ្យគេបានទទួលអំណោយទានខាងវិញ្ញាណហ្នឹងឯងដូច្នេះឯងបានជារឿងនេះកើតឡើងហើយកើតឡើងទៀតនៅចំណុចទី5សមាជិកក្រុមជំនុំមានចិត្តកំណត់រួមគ្នាតែមួយបាទបងប្អូននៅពេលដែលបងប្អូនទំនាក់ទំនងមួយព្រះជាម្ចាស់បានល្អបងប្អូនទទួលព្រះពរព្រះជាម្ចាស់យើងចាប់ផ្ដើមអីគេ OK រួមគ្នាកាន់តែខ្លាំងយើងកាន់ស្រឡាញ់ព្រះហើយយើងស្រឡាញ់គ្នាកាន់តែខ្លាំងឡើងទៀតនៅ6សមាជិកក្រុមជំនុំចេះចែករំលែកនិងជួយជុំជែងគ្នាទៅវិញទៅមកបាទណាពេលបងប្អូនស្រឡាញ់ព្រះបងប្អូនទទួលព្រះពរព្រះជាម្ចាស់បងប្អូនចាប់ដើមចែករំលែកចាប់ដើមជួយគ្នាលើកទឹកចិត្តគ្នាចាប់ដើមជ្រោមជ្រែងគ្នាតាមអ្វីដែលខ្លួនអាចធ្វើបានសូមពិចារណាមកកាន់ខ្លួនឯងហ្នឹងហើយនៅអ្វីយើងអាចផ្ដល់បានបងប្អូនហើយតើមានអ្វីដែលបងប្អូនអាចផ្ដល់ឲ្យគ្នាទៅវិញទៅមកបានមានអ្វីខ្លះមើលអាចនិយាយបានទេបាទក្តីស្រឡាញ់គឺមានអីខ្លះការលើកទឹកចិត្តការសួរសុខទុក្ខការចែករំលែកបើបងប្អូនយើងខ្វះខាតបាទយើងអាចជួយគ្នាបានបើបងប្អូនដាច់បាយយើងអាចជួយគ្នាបានណាបាទសូមជួយគ្នាបាទសូមជួយគ្នាហ្នឹងហើយសូមកុំរំពឹងចាំតែខ្ញុំអាមែនបាទសូមជួយដឹងឮទាំងអស់គ្នាបងប្អូនណាលំបាកអាមែនបាទសូមសួរសុខទុក្ខគ្នាសូមចែករំលែកគ្នាសូមជួយគ្នានៅពេលបងប្អូនណាឈឺសូមសួរសុខទុក្ខគ្នាបាទនឹងផ្ដល់ឲ្យគ្នានៅអ្វីដែលយើងអាចផ្ដល់បានអាមែនបាទសូមនេះឯងគឺជាអ្វីគេហៅថាការរួមរស់ជាបងប្អូនការជ្រុំជ្រែងគ្នាអាមែនក្រុមជំនុំដំបូងគេធ្វើខ្លាំងជាងយើងទៀតគេលក់ស្រែលើកចការហើយគេយកមកចែកគ្នាណាគេលំបាកចែកគ្នានៅមានណាគេហ៊ានអត់មានអ្នកហ៊ានអត់បាទអញ្ចឹងយើងមិនបាច់ធ្វើដូចក្រុមជំនុំដំបូងដល់ថ្នាក់ហ្នឹងពេកទេណាហ្នឹងហើយធ្វើគ្រាន់តែត្រឹមបានតែជួយលើកទឹកចិត្តគ្នាសួរសុខទុក្ខគ្នាខលរកគ្នាណាបានអីក៏បាន message ទៅគ្នាទៅវិញទៅមកដែរណាដឹងសុខទុក្ខគ្នាទៅវិញទៅមកធ្វើប៉ុណ្ណឹងបានទេបាទនេះឯងបាទអរគុណប្រងហ្នឹងហើយអីទៀតទី7សមាជិកក្រុមជំនុំប្រកបគ្នាជាគ្រួសារយ៉ាងសប្បាយរីករាយប្រកបគ្នាបាទដូចខាងក្រុមបរិសុទ្ធស្ត្រីគាត់បានប្រកបគ្នារៀងរាល់ខែមួយខែ2ដងសប្បាយរីករាយមួយគ្នាញ៉ាំអាហារជុំគ្នាលើកទឹកចិត្តគ្នាអាមែន បាទខ្ញុំមករយៈមុនខ្ញុំសម័យចង់បានផ្ទះបាយសម្រាប់ពហិបាទខ្ញុំចង់ឲ្យក្រុមជំនុំយើងចង់ឲ្យសមាជិកខាងបរិសខាងស្ត្រីខាងផ្នែកកុមារផ្នែកយុវជនក្តីមានអារម្មណ៍ថាមកផ្ទះហ៎បាទមកផ្ទះផ្ទះត្រូវមានអីគេផ្ទះបាយណាមានអារម្មណ៍ដូចផ្ទះណាបាទអារម្មណ៍ដូចផ្ទះកុំឲ្យចូលផ្ទះបាយខ្ញុំទៅមានអារម្មណ៍ថារៀងផ្ទះបាយគ្រូរៀងល្អល្អអញ្ចឹងណាបាទចូលធ្វើអីរៀងល្អល្អដូច្នេះខ្ញុំតែងខ្ញុំថាបើមានអញ្ចឹងឲ្យយុវជនឲ្យមានអារម្មណ៍ថាមានផ្ទះនេះជាផ្ទះបងគាត់គាត់មកដល់គាត់ចង់ឆុងមីគាត់ចូលផ្ទះបាយទៅដាំទឹកទិញមីឆុងទៅណាហ្នឹងហើយគាត់ចង់ធ្វើអីញ៉ាំជុំគ្នាគាត់ទៅទិញមកហើយគាត់ចូលផ្ទះបាយគាត់ធ្វើញ៉ាំជុំគ្នាទៅសបាយបងប្អូនសបាយអត់នេះឯងខ្ញុំចង់ឲ្យបងប្អូនមានអារម្មណ៍ថាផ្ទះសូមរាប់ទីនេះជាផ្ទះតោះយកគ្នាទីនេះជាផ្ទះខ្ញុំបាទធ្វើមកសបាយបាទបើឈឺពោះនៅផ្ទះអត់ហ៊ានចូលបន្ទប់ទឹកនៅផ្ទះរួចមកនេះបន្ទប់ទឹកយើង3បាទបន្ទប់ទឹកយើង3ហ្នឹងហើយមកផ្ទះយើងបាទហ្នឹងហើយរត់មកវឹកណាហូបអីខុសអីមិនដល់នេះដល់ឈឺពោះរត់មកវឹងក្រោយពេលការនេះកើតឡើងហើយកុំជំនុំចាប់ផ្ដើមអីគេទី8សមាជិកក្រុមជំនុំទទួលការបានទទួលការសរសើរនិងឲ្យតម្លៃពីមនុស្សនៅជុំវិញខ្លួនក្រុមជំនុំទទួលការឲ្យតម្លៃពីណាគេពីសហគមន៍បាទពីមនុស្សនៅក្នុងតំបន់បាទគេចាប់ដើមឲ្យតម្លៃគេចាប់ដើមអីគេស្រឡាញ់និងគោរពនៅអ្វីដែលក្រុមជំនុំបានធ្វើជាប្រយោជន៍សហគមន៍ដូច្នេះព្រះម្ចាស់បានមិនចុងក្រោយព្រះម្ចាស់បានបន្ថែមគេថែមហើយថែមទៀតមកកាន់ក្រុមជំនុំអាមែនព្រះអង្គម្ចាស់បានបន្ថែមគេមនុស្សជាច្រើនមកកាន់ក្រុមជំនុំថែមទៀតនេះឯងគឺជាអ្វីមួយដែលព្រះអង្គម្ចាស់ទ្រង់បានធ្វើការយ៉ាងធំសម្បើមអាមែនបាទអរគុណព្រះអង្គតោះទៅជាមួយនឹងគ្នាបងប្អូនឃើញអាគារមួយនេះហ៎អាគារនេះគឺជាអាគារមួយខ្ពស់នៅឯទីក្រុងឌុំបៃឈ្មោះអីគេ Burj Khalifa អាគារនេះគឺកម្ពស់828ម៉ែត្របាទជាអាគារនៅទីក្រុងឌូបៃដែលខ្ពស់ជាងគេបំផុតនៅឆ្នាំ2009ជិត1គីឡូដីអីហ្នឹងហើយកម្ពស់វាតើអាគារនេះសាងសង់ដោយមនុស្សម្នាក់មែនសាងសង់ដោយមនុស្សម្នាក់បាទមនុស្សជាច្រើនរាប់រយរាប់ពាន់នាក់ដើម្បីកសាងនេះមនុស្សម្នាក់មិនអាចធ្វើអាគារនេះបានទេដូចគ្នានៅក្នុងស្ដីសម័យយើងដែលយើងចង់ឃើញក្រុមជំនុំ100នាក់កើតឡើងចង់ឃើញ200នាក់កើតឡើងចង់ឃើញ1000នាក់កើតឡើងតើចាប់ផ្ដើមពីខ្ញុំម្នាក់ទៅរួចទេអត់ទេតើបងប្អូននេះទៅពិចារណាតើយើងមានចំណែកអ្វីខ្លះសម្រាប់ធ្វើកិច្ចការងារទាំងអស់នេះបាទដើម្បីកសាងក្រុមជំនុំជាច្រើនកើតឡើងបងប្អូនមានអំណោយទានផ្នែកបរិសុទ្ធស្ត្រីមានអំណោយទានផ្នែកយុវជនមានអំណោយទានផ្នែកកុមារសូមធ្វើរឿងនេះក្នុងជីវិតចុងក្រោយរបស់យើងបងប្អូនទីស្រឡាញ់ហើយយើងកំពុងតែដើរទៅគេពេលវេលាចុងក្រោយយើងដឹងថាថ្ងៃស្អែកយើងរស់អត់ឬក៏ស្លាប់ទេអត់ដឹងទេបងប្អូនអត់ដឹងទេរឿងនេះមួយដែលអរិយព្យាយាមបំភាន់យើងរាល់ថ្ងៃឲ្យយើងគិតតែរឿងអីគេផែនដីនេះគិតតែរឿងលុយតើព្រះអង្គឲ្យយើងគិតរឿងលុយទេឲ្យព្រះឲ្យគិតរឿងទ្រព្យសម្បត្តិទេគិតទៅគិតរឿងលុយគិតជាងឡានគិតរឿងផ្ទះព្រះអង្គឲ្យគិតទេឲ្យគិតប៉ុន្តែវាជារបស់ថថេអត់អត់ព្រះគម្ពីរបានប្រាប់ថាវាគ្រាន់តែបណ្ដោះអាសន្នចុះគ្នាផ្ទះរបស់ខ្ញុំបណ្ដោះអាសន្នឡានរបស់ខ្ញុំបណ្ដោះអាសន្នអីទៀតលុយរបស់ខ្ញុំបណ្ដោះអាសន្នទ្រព្យសម្បត្តិរបស់ខ្ញុំបណ្ដោះអាសន្នការ៉ាសាំងខ្ញុំបណ្ដោះអាសន្នហាងខ្ញុំបណ្ដោះអាសន្នអ្វីនៅអត់ថថេអស់កាលជានិច្ចទ្រព្យសម្បត្តិនៅឯឋានសួគ៌ជីវិតអស់កាលជានៅឋានសួគ៌កន្លែងនេះឯងដែលព្រះអង្គម្ចាស់ឲ្យយើងឲ្យតម្លៃខ្ពស់បំផុតណាព្រះអង្គបានខាត់យើងទេព្រះអង្គឲ្យយើងរលុយឲ្យយើងរឡានឲ្យយើងរកផ្ទះរទៅបងប្អូនរមកសបាយបាទរទៅប៉ុន្តែសូមគិតពីបរិយារបស់ព្រះអង្គម្ចាស់កន្លែងនេះឯងដែលយើងកសាងក្រុមជំនុំដែលបងប្អូនមានចំណែករបស់រៀងៗខ្លួនអ្វីបងប្អូនអាចធ្វើបាននៅក្នុងកិច្ចការនិងចំណែកនិងអំណោយទានរបស់យើងម្នាក់ម្នាក់អាមែនបាទក្តីសម័យយើងនៅទីនេះគឺយើងចង់ឃើញមនុស្សទូទាំងឃុំនេះនៅតំបន់នេះបានឮដំណឹងល្អព្រះយេស៊ូវហើយមកកាន់ក្រុមជំនុំនេះឯងជីវិតយើងចង់ឃើញបងប្អូនចង់ឃើញបែបហ្នឹងហ៎សូមតែដៃមួយដូច្នេះយើងរួមគ្នាដើម្បីកសាងអនាគតក្រុមជំនុំបាទដូច្នេះខ្ញុំសូមដន្ថើនហើយដន្ថើនទៀតសូមបងប្អូនអរគ្នាបានក្រោកឈរឡើងទាំងអស់គ្នាតាមចំណែករបស់យើងបាទនៅបំពេញបេសកកម្មនេះមានឱកាសសែនល្អដល់អ្នកចិត្តខាងយើងអ្នកនៅក្បែរយើងហៅគេមកកាន់ក្រុមជំនុំប្រាប់គេពីព្រះយេស៊ូវនិយាយអំពីព្រះយេស៊ូវហើយធ្វើអីខ្លះដែលយើងអាចធ្វើបានសូមធ្វើរឿងទាំងអស់នោះអាមែនបាទយើងកសាងទាំងអស់គ្នាបាទតោះទី2ការរួមគ្នាជាក្រុមបង្កើតនៅទំនុកចិត្តឈ្នះភាពភ័យខ្លាចខ11បានលើកឡើងសាសនាចំពោះ4ខ11លើកថាមួយវិញទៀតបើមនុស្ស2នាក់ដេកជាមួយគ្នានោះគេបានកក់ក្ដៅចំណែកឯមនុស្សដែលនៅតែម្នាក់ឯងវិញធ្វើមិនដេចឲ្យកក់ក្ដៅកើត បាទធ្វើម៉េចកក់ក្ដៅកើតគាត់បានលើកឡើងថាសាស្តាបានមើលឃើញនូវគុណវិបត្តិចំពោះការមិនចេះរួមគ្នាធ្វើកិច្ចការងារជាក្រុមបាទស្អីគេការរួមគ្នាជាក្រុមបង្កើតនូវភាពកក់ក្ដៅនៅទោះបីនៅពេលយប់ឬពេលថ្ងៃក្តីយើងធ្វើការងារជាក្រុមយើងអត់សូវភ័យអត់សូវបារម្ភមែនទេហ្នឹងហើយបើធ្វើការនេះម្នាក់ឯងយើងមានអារម្មណ៍អីគេភ័យផិតផាយផិតផាយពួកអីបើជោគជ័យជោគជ័យតែឯងបរាជ័យបរាជ័យតែឯងលំបាកលំបាកម្នាក់ឯងពិបាកចិត្តបាក់ចិត្តម្នាក់ឯងតែបើយើងធ្វើការងារជាក្រុមយើងមានបងប្អូនយើងជាច្រើនដើម្បីជួយជ្រោមជ្រែងគ្នាអាមែនបាទអានេះឯងគឺជាគុណប្រយោជន៍ទោះបីប្រឈមមុខនៅអាសន្នមិនក៏ដោយផ្ទុយទៅវិញប្រសិនបើមនុស្សម្នាក់ដែលឯកោតែម្នាក់ឯងនោះដួងចិត្តគេនឹងមិនកក់ក្ដៅតែគេនឹងប្រឈមមុខនឹងភាពភ័យខ្លាចការបាក់ទំនុកចិត្តចំពោះឧបសគ្គឬគ្រាអាសន្នគេនឹងវេទនាហើយនេះឯងគឺជាអ្វីសាស្តាបានពិចារណាថាធ្វើអីកុំធ្វើតែឯងតើយកគ្នាធ្វើអ្វីកុំធ្វើតែឯងធ្វើជាក្រុមទៅទាំងអស់គ្នាអាមែនបាទនេះអរគុណព្រះអង្គនេះទី3ខ្លាស៊ីគោគោស៊ីខ្លា ទី3ការរួមគ្នាជាក្រុមធ្វើឲ្យឈ្នះខ្មាំងសត្វត្រូវខ12បានលើកឡើងថាសាស្តាពុក4ខ12ថាមនុស្សម្នាក់អាចវាយមនុស្សម្នាក់ទៀតឈ្នះតែបើពីរនាក់ព្រួតគ្នាអ្នកនោះពុំអាចឈ្នះបានឡើយពួរដែលវិញដោយខ្សែ3សរសៃមិនងាយដាច់ទេសាស្តាបានបញ្ជាក់នៅជ័យជំនះដ៏សំខាន់មួយទៀតនៃការរួបរวมគឺគេសត្រូវដែលមានគ្នាតិចមិនអាចឈ្នះអ្នកដែលមានគ្នាច្រើនបានឡើយបាទឃើញទេបើសិនសត្រូវយើងគ្នាច្រើនជាងយើងយើងចាញ់សត្រូវយើងបើវាយមួយទល់មួយវាអាចអីគេ50 50តែបើគេសត្រូវយើងច្រើនជាងហើយយើងតែឯងយើងវេទនាជាមិនខាននេះបើបញ្ហាចូលមកដល់ផ្ទួនផ្ទួនគ្នាបងប្អូនវេទនាជាមិនខានបើគ្មានបងប្អូនយើងជួយជុំជែងគ្នាអាមែនដូច្នេះកុំនៅតែឯងណាកុំនៅតែឯងវាយជាក្រុមប្រយុទ្ធជាក្រុមការរួមគ្នាដូចជាខ្សែពួរ3ដែលវិញចូលគ្នាតែមួយមិនងាយដាច់ឡើយនេះអ្វីដែលសាស្តាលើកឡើងបញ្ហាទុក្ខលំបាកខ្មាំងសត្រូវភាពបរាជ័យនិងមិនអាចងាយផ្ដួលចំពោះក្រុមការងារណាដែលរួមគ្នាយ៉ាងរឹងមាំបានឡើយយកគ្នាគ្នាច្រើនឈ្នះគ្នាតិចចាញ់ប្រកាសទេប្រកាសថាគ្នាច្រើនឈ្នះគ្នាតិចអត់ហេតុអីបាទគ្នាតិចតែគេរួមគ្នាខ្លាំងឯយើងគ្នាច្រើនទេប្រចាំគ្នាអូឯមិនឈ្នះកើតអាងគ្នាអីគ្នាច្រើនតង្វងប៉ុន្តែប្រចាំគ្នាធ្វើការតែខ្ជិលណាហ្នឹងហើយតែគេគ្នាតិចប៉ុន្តែគេរួមគ្នាគេវាយសកម្មគេធ្វើការយ៉ាងសកម្មគេជោគជ័យបាទគេសដៃគ្នាគេរួមគ្នាអញ្ចឹងឈ្នះចាញ់មិនមែនអាស្រ័យទៅលើយើងគ្នាច្រើនគ្នាតិចទេអាស្រ័យលើការរួបរួមគ្នាបងប្អូនដែលឮអំពីអ៊ីស្រាអែលអ៊ីស្រាអែលប្រទេសមួយច្បាំងមួយប្រទេស5ច្បាំងតែ6ថ្ងៃទេពឹកសង្គ្រាម2ដងមួយម៉ាន4ថ្ងៃមួយ6ថ្ងៃបើខ្ញុំមិនភ្លេចហ្នឹងហើយច្បាំងឈ្នះណាប្រទេសមួយទូចបាទមួយទូចច្បាំងជាមួយ5ប្រទេសហេតុអីបានច្បាំងឈ្នះការរួមគេបដូរផ្ដាច់តើនៅក្នុងសមរភូមិមួយនេះបងប្អូនគិតយ៉ាងម៉េចព្រះគម្ពីរប្រាប់ថាអ្នករាល់គ្នាមិនមែនច្បាំងជាមួយខាងឯមនុស្សទេច្បាំងមួយគេម្ចាស់ស្អីងឹតប្រចាំមួយគេអរិយបងប្អូនកំពុងតែច្បាំងជាមួយអរិយយកគ្នាខ្ញុំច្បាំងមួយអរិយបាទច្បាំងមួយអរិយដូច្នេះតើយើងត្រូវច្បាំងរបៀបម៉េចក្រាញ់នាលរបៀបម៉េចក្នុងចម្បាំងមួយនេះនេះឯងគឺជារឿងមួយដែលយើងទៅពិចារណាបងប្អូនឃើញការរុញថ្មនោះហ៎បាទនៅពេលដែលយើងរួមគ្នាថ្មប៉ុណ្ណាក៏យើងអីគេអាចទប់រួចដែរអាចតទល់បានដែរហ្នឹងហើយតើម្នាក់ឯងអាចតទល់បានទេអត់ទេហ្នឹងហើយដូចជានៅក្នុងក្រុមជំនុំនេះបើសិនជាបងប្អូនទាំងអស់គ្នារំពឹងចាំខ្ញុំម្នាក់បើខ្ញុំដួលបិទពហិមែនសូមប្រាប់ខ្ញុំបិទពហិមែនខ្ញុំប្រាថ្នាថានឹងមានអ្នកខ្លាំងជាងខ្ញុំរាប់រយអ្នកទៀតនឹងក្រោកឈរឡើងអាមែនសូមតែរក្សានឹងការព្រះយេស៊ូវទោះបីអត់ខ្ញុំក៏ដោយបាទមានអ្នកបន្តវេនមានអ្នកធ្វើការសង្ឃឹមថាយុវជនជំនាន់ក្រោយជាអ្នកបន្តវេនមែនទេបាទសង្ឃឹមថាពួកគាត់បានមើលឃើញអំពីអ្វីដែលព្រះអង្គចាត់ត្រាស់ហៅពួកគាត់ហើយពួកគាត់ជាអ្នកបន្តវេនតទៅទៀតអាមែនខ្ញុំចង់ឃើញបងប្អូនខ្លាំងជាងខ្ញុំរាប់រយរាប់ពាន់ដងហើយធ្វើការលើសពីខ្ញុំធ្វើទៅទៀតដូចជាអ្វីដែលព្រះយេស៊ូវមានបន្ទូលទៅកាន់ពួកសិស្សថាខ្ញុំឲ្យអ្នករាល់គ្នាធ្វើការលើសជាងកិច្ចការដែលខ្ញុំធ្វើទៅទៀតអាមែនបាទសូមទះដៃទៅសារនឹងកើនព្រះអង្គណាហ្នឹងហើយតោះលើកដៃឡើងដល់អស់នេះនិយាយតាមខ្ញុំហើយនិយាយឲ្យកុំកុហកខ្លួនឯងណាខ្ញុំសម្រេចចិត្តបំរើព្រះគ្រីស្ទចង់ឃើញក្រុមជំនុំរីកចម្រើនរាប់ពាន់នាក់ព្រះគ្រីស្ទហើយ សូមប្រើទូបង្គំអាមែនបាទអ្នកណាមើលបងប្អូនបាទព្រះកុំកុហកណាណាកុំកុហកនេះបាទនិយាយលេងទេព្រះអង្គផ្ទើតមួយចិត្តបងប្អូនណាបងផ្ទើតមួយបងប្អូនដូច្នេះយើងសង្ឃឹមថាយើងអស់គ្នាធ្វើការងារទាំងនេះសូមទាំងអស់គ្នាកុំគិតរឿងអាយុមិនការបំរើព្រះអត់គិតអាយុទេណាអត់គិតអាយុទេគិតរឿងអីគេភាពស្មោះត្រង់បាទចុងក្រោយខ្ញុំឧទាហរណ៍មួយឧទាហរណ៍ចុងក្រោយមួយបងឃើញអីគេតោស៊ីគោព្រៃគោព្រៃហើយកបីមកនេះគ្នាណាហ្នឹងហើយមួយណាបានណាគេហេតុអីបានតោពីស៊ីគោកើតបាទគោនៅតែឯងគោបែកវងគោក្នុងវងតោអត់សូវហ៊ានទេឃើញទេគោបែកវងគឺអីគេឱកាសតោចុះបើគោរួមគ្នាតោមិនបាទគោរួមគ្នាតោវើហើយណាហ្នឹងហើយយើងថាតោខ្លាំងតោខ្លាំងដោយសារតែគោបាទគោមួយគឺគោខ្សោយណាប៉ុន្តែបើគោរួមគ្នាប្រុងប្រៀបទៅជន់ឯងបែកក្បាលណាឃើញទេតោហ៊ានទេបាទលេងដល់ឡើងរើផ្លូវរត់លេងរួចហ្នឹងណាមើលឯកសារសត្វគេចឹងមានន័យថាការរួមគ្នាវាជាកម្លាំងនៃជ័យជំនះការរួមគ្នាធ្វើឲ្យយើងសម្រេចគោលដៅតែមួយគោលដៅរួមការរួមគ្នាធ្វើឲ្យព្រះរាជរបស់ព្រះអង្គម្ចាស់បានសម្រេចដូចជាព្រះយេស៊ូវព្រះបន្ទូលថាសូមឲ្យផែនដីដូចឋានសួគ៌សូមឲ្យបំណងមហាទ័យនៃព្រះបានសម្រេចលើផែនដីដូចនៅឋានសួគ៌ដែរធ្វើដូចម្ដេចឲ្យផែនការរបស់ព្រះលើផែនដីសម្រេចដូចឋានសួគ៌គឺដោយសារក្រុមជំនុំបានរួមគ្នាតែមួយព្រះយេស៊ូវមានព្រះបន្ទូលថាព្រះយេស៊ូវអធិដ្ឋានទៅកាន់ព្រះបិតាថាបិតាអើយសូមឲ្យពួកគេទាំងនេះរួមគ្នាតែមួយដូចយើងរួមគ្នាតែមួយដែរអាមែនព្រះយេស៊ូវមានបន្ទូលយ៉ាងថាសូមឲ្យពួកគេរាល់គ្នាគឺណាគេក្រុមជំនុំរួមគ្នាតែមួយដូចយើងរួមគ្នាតែមួយដែរព្រះវរបិតាព្រះត្រាមានបរិសុទ្ធព្រះអង្គរួមគ្នាតែមួយព្រះអង្គអត់បាក់បែកទេហើយព្រះអង្គធ្វើការដើម្បីព្រះរាជដូច្នេះបងប្អូនទាំងអស់គ្នាព្រះអង្គប្រាថ្នាឲ្យយើងទាំងអស់គ្នា50 60នាក់នៅទីនេះបានរួមគ្នាតែមួយដើម្បីមនុស្សរាប់រយរាប់ពាន់រាប់ម៉ឺននាក់អាមែនសូមធ្វើជាទីបញ្ចេញពរអាមែនសូមក្រោកឈរឡើងនៅគម្ពីរយូហានខ្សែទី1ជំពូក1ខ3និងខ6ខ7បានលើកឡើងយ៉ាងដូចនេះថាសូមបងប្អូនបានផ្ទៀងផ្ទាត់ជាមួយនឹងខ្ញុំយើងសូមជូនដំណឹងអំពីព្រះបន្ទូលដែលយើងបានឃើញនិងបានឮនោះដល់បងប្អូនដើម្បីឲ្យបងប្អូនបានចូលរួមរស់ជាមួយយើងរីឯយើងវិញយើងក៏រួមរស់ជាមួយព្រះបិតានិងជាមួយព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រារបស់ព្រះអង្គប្រសិនបើយើងពោលថាយើងរួមរស់ជាមួយព្រះអង្គតែយើងបែរជារស់ក្នុងសេចក្តីងងឹតទៅវិញនោះយើងនិយាយកុហកហើយគឺយើងមិនប្រតិបត្តិតាមសេចក្តីពិតទេប៉ុន្តែបាទសូមអានពណ៌លឿនអស់គ្នាប៉ុន្តែប្រសិនបើយើងរស់ក្នុងពន្លឺដូចជាព្រះអង្គផ្ទាល់ដែលគង់នៅក្នុងពន្លឺនោះយើងនឹងរួមរស់ជាមួយគ្នាទៅវិញទៅមកបាទហើយព្រះលោហិតរបស់ព្រះយេស៊ូវជាព្រះបុត្រារបស់ព្រះអង្គជំរះយើងឲ្យបានបរិសុទ្ធរួចពីគ្រប់អំពើបាបទាំងអស់អាមែនបើសិនបងប្អូនថាបងប្អូនដើរក្នុងពន្លឺដើរក្នុងព្រះគ្រីស្ទព្រះអង្គម្ចាស់ត្រូវការឲ្យយើងបានរួមគ្នាតែមួយអាមែនដូច្នេះនៅពេលនេះសូមបងប្អូនបានកាន់ដៃគ្នាជាជួរចាប់ផ្ដើមអធិដ្ឋានទៅកាន់ព្រះជាម្ចាស់សូមឲ្យការរួបរួមបានកើតមានឡើងចំពោះបងប្អូនទាំងអស់គ្នា។